ព្រះរាជពិធីបុណ្យដង្ហែនិងតម្កល់ព្រះបរមរតនព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះមហាប្រក្សត្រព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនិយើងដល់ប្រព្រឹត្តទៅក្នុងរយៈពេលចំនួន3ថ្ងៃ3យប់មានកិច្ចដំណើរការយ៉ាងល្អត្រចះត្រចង់ នៅវេលាម៉ោង17:15នៅដល់17:01នៃព្រឹកពិធីបុណ្យក្នុងថ្ងៃទី3ដ៏មង្គលនេះព្រះករណាចោមម្ចាស់ជីវលទ្ធបងព្រះបាទសម្តេចព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្តេចព្រះមហាក្សត្រីព្រះរាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសព្វព្រះជ្រៃស្រេចយាងជាព្រះរាជាធិបតីដ៏ខ្ពង់ខ្ពស់បំផុតក្នុងព្រឹកពិធីចម្រើនព្រះបរិត
Thank you.
ព្រះរាជពិធីបុណ្យបង្ជៀងនិមន្តសម្ដេចព្រះអគ្គមហាសង្ឃរាជនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះមហាសង្ឃរាជនៃគណៈធម្មយុត្តកនិកាយនៃព្រះរាជាណាចក្រកម្ពុជាសម្ដេចព្រះពុទ្ធវង្សអមលំហេងព្រះសង្ឃនាយករងទី2សម្ដេចព្រះវណ្ណរតន៍ណយច្រឹកព្រះសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជា សម្ដេចព្រះឧត្តមបញ្ញាដុងផងសម្ដេចព្រះឧត្តមបញ្ញាមុងរាសម្ដេចព្រះមហារាជវង្សាចន្ទថលសម្ដេចព្រះឧត្តមចរិយាឆឹងប៊ុនឈៀសម្ដេចព្រះសាសនៈវង្សាចារឺអ៊ីព្រមទាំងព្រះរាជគណៈនិងមន្ត្រីសង្ឃទាំង២គណៈសរុបមាន22អង្គចំនួន ក្នុងកម្មវិធីបន្តនៃព្រះពិធីបុណ្យបាននិមន្តព្រះធម្មកថាក3អង្គមានសម្ដេចព្រះមហារាជវង្សាចន្ទថលព្រះញាតិវង្សខឹមសនិងព្រះរាជាគណៈនៃគណៈធម្មយុត្តកនិកាយសម្ដេចថ្វាយព្រះធម្មវិសេសទេសនាសង្គីយនីអានត្រៃ4អង្គហត្ថបាស21អង្គដោយមានសម្ដេចព្រះមហាសង្ឃរាជ សម្ដេចព្រះសង្ឃរាជគង់ជាព្រះអធិបតីនៃព្រះរាជពិធីសម្ដែងថ្វាយព្រះធម្មវិសេសទេសនាដ៏ឧត្តមឧត្តមនេះព្រះធម្មវិសេសទេសនាមានទិដ្ឋភាពដូចតទៅ Thank you.
ព្រោះចិត្តជាប្រធាននៃកាយចិត្តជាប្រធាននៃវាចា ព្រះករណាចុះអម្ចាស់ជាវិលទបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅសម្ដេចព្រះមហាសត្រីព្រះរាជមេដាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានសពរិទ្ធិរតេស្រេចយាងថ្វាយប្រគេនទយទានបពរណាចតុបច្ច័យថ្វាយសម្ដេចព្រះមហាសង្ឃរាជប្រគេនសម្ដេចព្រះសន្នយុរងសម្ដេចព្រះមហាថែព្រះរាជាគណៈឋានានុក្រមនិងមន្ត្រីសង្ឃទាំងពីគណៈសរុបមាន 33 ដែលបានយាងនិមន្តបំពេញកិច្ចក្នុងព្រះរាជពិធីចម្រើនព្រះបរិត្តនិងសម្ដេចថ្វាយព្រះធម្មវិសេសទេសនាក្នុងព្រះពិធីបុណ្យដ៏ឧត្តមរំនេះសូមទូថ្វាយនៅមហាព្រះរាជកុសលដែលបានសម្រេចឡើងពីព្រះរាជសទ្ធាដ៏ប្រសើរថ្លៃថ្លានៃអង្គព្រះករណាចុះអម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាសត្រីព្រះរាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ក្នុងព្រះពិធីបុណ្យដ៏មហាមង្គលនេះថ្វាយព្រះវិញ្ញាណខន្ធព្រះករណាព្រះបរិវេតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គបានយាងសោយប្រតិភពគុតទៅកាន់បរលោកឯកមុខខាងនោះសូមព្រះវិញ្ញាណខន្ធព្រះអង្គបានយាងគង់ប្រថាប់សត្វសុខក្នុងព្រះសុគតិភពប្រកបដោយសម្បត្តិសួរ
nâng xâm bát bệnh nịp biến chia tha bà rộng sốc đô khổng khổ bông phần. Mới dạng mới tiết, đó ổng này, nây bệnh mạ hạ kà nà thị khôn chung phú chiết mịt tập hôm nâng phô chiết Campuchia, bệnh tiền bệnh khôn bôn bệnh đại chiếc bà rộng mấy đô khổng khổ bông rộng bác bệnh kà nà bệnh vệnh bệnh chiết khám ai chia tiết xa rạc đô khổng khổ bông phần. Xôn bà ổng bệnh bệnh chiết tiến nâng kà chú trở trông ra xa bệnh rí chân ạch Campuchia nâng chôn rùm chiết cho con cháu cháu tu rộng bảo bệnh ổng xôn bà bà có tên nâng sẽ đầy sốc xôn phê mông cúl trọt chất trở chung cho mô chấm rán chia đoàn áp to ở đỉnh tây. ក្នុងកម្មវិធីចុងក្រោយបានប្រពៃ
ពិធីបុណ្យដង្ហែនិងតម្កល់ព្រះបរមអធិព្រះករណាព្រះបរមរតនកោដជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតដោយមានកិច្ចដំណើរការប្រកបដោយមហាជោគជ័យអធិកធម៌ជាទីបំផុតក្នុងរយៈពេលចំនួន3ថ្ងៃ3យប់កន្លងមកដល់ឯនៅក្នុងរាត្រីថ្ងៃទី3នៃព្រះពិធីបុណ្យនៅផ្នែកខាងក្រៅនៃព្រះបរមរាជវាំង ចាប់ពីម៉ោង15រហូតដល់ម៉ោង20មានសនសិល្បៈនៅរមណីយដ្ឋានវត្តភ្នំនៅសួនមុខវត្តបទុមនិងនៅសួនសមរេចជោហ៊ុនសែនម៉ោង20អោយកំជ្រួយដើម្បីញ៉ាំងឲ្យព្រះពិធីបុណ្យកាន់តែទទួលបាននៅសភាពដ៏មហោឡារិកអធិកអធមទ្វីឡើងថែមទៀត
Bong sempat di besar kan, bayangin bintang ini. Hmm.